អូខេសួស្តីទាំងអស់គ្នាតោះឥឡូវយើងត្រឡប់មកជួបគ្នាម្ដងទៀតនៅក្នុង Combo Trader អូខេថ្ងៃនេះខ្ញុំធ្វើមេរៀនតដាតកតងនឹងការវិភាគ Trend ដូចខ្ញុំនិយាយពីមុនអញ្ចឹងចំណុច Trend គឺជាចំណុចគោលនៃទីផ្សារណាចំណុចគោលនៃទីផ្សារអញ្ចឹងគឺវាសំខាន់ជាងគេអានេះជាយោបល់របស់ខ្ញុំណាសម្រាប់ខ្ញុំគឺខ្ញុំឲ្យតម្លៃទៅលើ Trend ធំណាឲ្យតម្លៃទៅលើ trend ធំជាចំណុចគោលរបស់ទីផ្សារលុះត្រាតែយើងស្គាល់លំហូរ time frame ធំថាទីផ្សារទៅលើទៅក្រោមសិនអាហ្នឹងបានយើងស្រួលរកកន្លែងចូលផ្សារបើសិនជាយើងឃើញលំហូរធំថាវានឹងទៅក្រោមប៉ុន្តែយើងព្យាយាមចូលប្រជាជាមួយលំហូរឧទាហរណ៍យើងឃើញ trend នឹងចុះក្រោម trend ធំប៉ុន្តែយើងចូលបាយអាហ្នឹងគឺវាហានិភ័យមិនមានភាគរយថាអត់ចំណេញសោះទេប៉ុន្តែវាហានិភ័យច្រើនប៉ុន្តែបើសិនជាយើងឃើញ time frame ធំថាទៅក្រោមយើងគ្រាន់តែចាំចូលនៅពេលដែល time frame តូចវា confirm តែវាចុះទៅក្រោមអាហ្នឹងវាល្អវាសម្រាប់មានន័យថាយើងចូលតាមស្របជាមួយ trend ហើយនៅពេលដែលយើងចូលបានស្របជាមួយ trend ភាគរយច្រើននៅបើសិនជាយើងមើលត្រូវការ hit TP យើងក៏លឿនដូចគ្នាបងអើយនៅពេលដែលផ្សារវាដើរតាមលំហូរគឺបើសិនជាលំហូរវាចុះនៅពេលដែលវាត្រូវចុះគឺវាចុះលឿនមកណាអញ្ចឹងបើសិនសម្រាប់អ្នក sell ក៏អត់ពិបាកក្នុងការ hold ដែរអាហ្នឹងក៏ជាផលចំណេញមួយដែរគឺជាផលចំណេញមួយដែរអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវឲ្យដឹងលំហូរធំសិនតាផ្សារទៅណាណាអញ្ចឹងហើយបងខ្ញុំព្យាយាមបញ្យល់trend នៅច្រើនដើម្បីឲ្យអ្នកទាំងអស់គ្នាដែលបានមើលពង្រឹងណាពង្រឹងតកតងនឹងការមើលលំហូររបស់ទីផ្សារណាអូខេអញ្ចឹងមុនចាប់ផ្ដើមសម្រាប់អ្នកដែលគាត់អត់ទាន់មាន account អាចបង្កើតបាន link ខ្ញុំដាក់ក្នុង description ហ្នឹងយើងអាចចាប់ផ្ដើមពីតែ10ដុល្លារមានវីដេអូមើលនៅក្នុងហ្នឹងយើងអាចចូលមើលបានណាហើយអ្នកដែលគាត់អត់ទាន់បានចូលនៅក្នុង Telegram channel អាចចូលបានណា link ខ្ញុំដាក់នៅក្នុង description ហ្នឹងដូចគ្នាណាអូខេអញ្ចឹងអានេះ pair euro ដុល្លារណា pair euro ដុល្លារឥឡូវបើសិនជាយើងកលែកមក time frame មកទឹកណាយើងមើលមកតាមមក swing នេះណាមកតាមមក swing នេះយើងអាចរកលំហូរវាបានទេថានៅក្នុងមក swing ហ្នឹងគឺកំពុងតែចុះឬកំពុងតែឡើងណាកំពុងតែចុះឬកំពុងតែឡើងបើសិនជាមើលលំហូរធំយើងត្រូវចាប់ពីកំពូលណាកំពូលវាកន្លែងនេះហើយអាកន្លែងនេះ low ហើយ low អញ្ចឹងមានន័យថាអាកន្លែងនេះគឺជាបាត low ដែលទាបជាងគេនៅក្នុង zone ណានេះខ្ញុំនិយាយតាមតំបន់ zone ហ្នឹងហើយអានេះគឺជាកំពូលដែលខ្ពស់ជាងគេហើយបច្ចុប្បន្នផ្សារគឺវាដើរដល់ key zone វិញទៅមួយណាអញ្ចឹងមានន័យថាផ្សារនេះនៅក្នុង time frame weekly គឺបច្ចុប្បន្នគឺវាស្ថិតនៅក្នុងលំហូរ down trend ណាលំហូរ down trend លំហូរ down trend អញ្ចឹងអ្វីដែលយើងមើលឃើញផ្សារនេះគឺវាអាចបន្តលំហូរមក swing ទៀតណាមក swing ទៀតតិចបំផុតក៏វាអាចមក break តំបន់ low នេះដែរណា break តំបន់ low នេះដែរអញ្ចឹងដូចខ្ញុំបញ្ជាក់ពីដំបូងអញ្ចឹងអានេះគឺជារូបភាពដែលយើងមើលនៅក្នុង time frame ធំអានេះ time frame នេះដល់មកទឹកណា weekly មានន័យថាមកបកគោហ្នឹងគឺមកទឹកអញ្ចឹងបើសិនជាយើងឃើញថា time frame ហ្នឹងវាចុះមកក្រោមយើងចូលភ្លាមក៏អត់ល្អដែរណាយើងចូលភ្លាមក៏អត់ល្អដែរព្រោះអីបើសិនជាយើងចូលនៅក្នុង time frame ធំវាតម្រូវឲ្យយើងដាក់ SL ធំដូចគ្នាណាដាក់ SL ធំដូចគ្នាអញ្ចឹងវាពិបាកក្នុងការចូលដូច្នេះហើយយើងត្រូវរៀនបំបីទៅរក time frame តូចមកតង់ទៀតណាដើម្បីរកកន្លែងចូលថាពេលណាដែលអាច sell បានណាជួនកាលលំហូរធំយើងមើលមកថាវាចុះពិតមែនប៉ុន្តែលំហូរតូចឧទាហរណ៍យើងមើលនៅក្នុង time frame 4ម៉ោង1ម៉ោងវាអត់តន់អស់លំហូរឡើងព្រោះវាទេណាវាអត់តន់អស់លំហូរឡើងព្រោះវាទេតើណាអញ្ចឹងបើសិនជាយើងចេះមើលលំហូរធំហើយចាំយើងយកទៅបូកជាមួយនឹងលំហូរតូចអាហ្នឹងបានល្អណាអាហ្នឹងបានល្អបើយើងមើលតែលំហូរធំសុទ្ធក៏អត់ល្អមើលលំហូរតូចសុទ្ធក៏អត់ល្អដែរណាអ្វីដែលល្អគឺយើងចេះយកទាំង time frame តូចទាំង time frame ធំបូកបញ្ចូលគ្នាណាបូកបញ្ចូលគ្នាហើយយើងរកចំណុចកណ្ដាលមួយដែលអាចចូលបានណាអញ្ចឹងឧទាហរណ៍ដូចតែពេលនេះលំហូរធំយើងឃើញ time frame ចុះណាលំហូរធំយើងឃើញ time frame ចុះប៉ុន្មានប៉ុន្តែលំហូរតូចបើសិនជាយើងចុចមកត្រឹមមើល daily យើងឃើញលំហូរធំសំទោសលំហូរតូចត្រឹម daily យើងអត់ទាន់ឃើញចុះហើយយើងឃើញ high low high ណាអញ្ចឹង time frame ធំមិញយើងឃើញថាលំហូរវាគឺចុះលំហូរវាចុះប៉ុន្តែសម្រាប់យើងកលែកមកមើល time frame weekly daily គឺលំហូរវាគឺនៅ down គឺនៅ down អញ្ចឹងអេសំទុះគឺនៅឡើងនៅឡើយទេគឺនៅឡើងនៅឡើយទេអញ្ចឹងមានន័យថាជួនកាលផ្សារហ្នឹងវាអាចចុះពីតម្លៃបច្ចុប្បន្នក៏ថាបានយើងអាចទៀងបានណាឥឡូវបច្ចុប្បន្នគឺវានៅតំបន់ support តំបន់ support ក្នុង time frame daily time frame daily អញ្ចឹងផ្សារក៏វាអាចណាវាមានពីរ scenario វាអាចសំទុះវាអាច break តំបន់ហ្នឹងហើយវា pull back ហើយវាចុះមកទៀតទី1ឬក៏
មុននឹងវាចុះដូចខ្ញុំប្រាប់អញ្ចឹងថា frame ធំគឺវាចុះពិតមែនប៉ុន្តែថា frame តូចវាអត់អស់កម្លាំងចុះអញ្ចឹងក៏វាអាចមាន scenario មក swing ទៀតឡើងទៅលើហើយបានវាចុះដូចគ្នាណាបានវាចុះដូចគ្នាហើយបើសិនជាយើងមើល time frame daily អ្នកខាងលើនេះជា key zone ដែល clean មួយដែលវាអត់តាន់ទៅដល់មើល weekly មិញយើងមើលរូបភាពជារួមហើយនៅពេលដែលយើងបំបែក time frame តូចគឺយើងមើលរូបភាពម្ដុំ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 បន្ថែមទៀតណាបន្ថែមទៀតអញ្ចឹងបញ្ជាក់ថា time frame ធំមុនហ្នឹងគឺយើងមើលឃើញចុះប៉ុន្តែសម្រាប់ time frame តូចគឺយើងអត់ទាន់ឃើញសញ្ញាចុះទេណាអត់ទាន់ឃើញសញ្ញាចុះទេបើសិនជាវាចុះវាត្រូវតែ break zone នេះណា break តំបន់នេះបច្ចុប្បន្នណាវាអាច break ចុះហើយវា pull back តិចតួចហើយបានវាបន្តចុះទៀតបានវាបន្តចុះទៀតឬក៏រូបភាពទី2បើសិនជាវាឡើងទៅលើទៀតណាវាអាចឡើងទៅមក swing ទៀតព្រោះអីវានៅលំហូរ up ដដែលនៅក្នុង time frame តូចណាតូចនេះបើយើងប្រៀបនឹង weekly មិញណាតែ daily វាមិនមែនជា time frame តូចពេកទេគ្រាន់តែយើងប្រៀបធៀបជាមួយនឹង time frame weekly មិញវាខ្លាចជា time frame តូចហ្នឹងណាអញ្ចឹង time frame តូចក៏វានៅតែអាចទៅលើមក swing ទៀតដែរណាទៅលើមក swing ទៀតដែរអញ្ចឹងបានថាបានអញ្ចឹងបានថាខ្ញុំប្រាប់ថាយើងត្រូវយក time frame ទាំងពីរបូកបញ្ចូលគ្នាដើម្បីឲ្យការចូលផ្សាយយើងមានប្រសិទ្ធភាពកាន់តែខ្ពស់កុំយក time frame ធំមួយមុខហើយ time frame តូចមួយមុខយើងត្រូវប្រើទាំងពីរណាយើងត្រូវប្រើទាំងពីរយើងត្រូវចេះ top down top down មានន័យថាយើងមើលពីធំដេញមកតូចដេញមកតូចអូខេអញ្ចឹងឥឡូវយើងទៅមើលមកផែទៀត pound ដុល្លារបើយើងមើល time frame weekly pound ដុល្លារគឺស្រដៀងនឹង arrow ដុល្លារមិញបើយើងមើលមក swing ម្នាក់ណាយើងមើលមក swing ម្នាក់យើងអាចកលែកមកភ្នែកមកយើងអាចដឹងថាផ្សារនេះកំពុងនៅលំហូរ up ឬក៏លំហូរ down នេះយើងមើលតាមប្រអប់នៃខ្ញុំគូហ្នឹងឥឡូវយើងរហាយរលោមកនេះកំពូលបាទយើងហៅថា low កំពូលបាទណា high low high low អញ្ចឹងទៅណា high low ហើយមិនក៏បានដែរវាអត់សំខាន់ទេសំខាន់ឲ្យតែយើងនឹងយល់ថាកន្លែងហ្នឹងជាអីណាអាហ្នឹងបានសំខាន់វាអត់សំខាន់ក្នុងការហៅខុសហៅថាអីអញ្ចឹងវាបច្ចុប្បន្នគឺវាស្ថិតនៅ key zone ណាស្ថិតនៅ key zone នេះ key zone low ដែលវាបាន break ចុះណាហើយយើងមើលបកគោលទី1បកគោល time frame weekly នេះយើងមើលបកគោល weekly ដែលវាប៉ះ zone នេះយើងឃើញវា reject ទេឃើញវា reject ទេអញ្ចឹង time frame weekly ក៏វាអាចដូច arrow ដុល្លារមកអញ្ចឹងគឺវាចេះគឺវាអាចបង្កើតជា low មួយទៀតណាបង្កើតជា low មួយទៀតអញ្ចឹងខ្លីបំផុតក៏វាទៅ break zone នេះដែរអញ្ចឹងបើសិនជាយើងមើល time frame ធំអញ្ចឹងយើងឃើញថាចុះនោះខ្លីហ្នឹងប៉ុន្តែអានេះជា time frame weekly ការចុះប៉ុណ្ណឹងអត់ខ្លីទេបើយើងមើល time frame តូចគឺវារាប់រយពីណាគឺវារាប់រយពីអញ្ចឹងឥឡូវយើងឃើញហើយថាក្នុងរូបភាព time frame ធំគឺឃើញចុះដូចគ្នាដោយ arrow ដុល្លារមកអញ្ចឹងបើយើងចាប់ផ្ដើមមើល dailyយើងឃើញថាផ្សារនេះអត់ទាន់បានបដូរលំហូរទេណាគឺអត់ទាន់បានបដូរលំហូរទេគឺដូចអារ៉ូដុល្លារដូចគ្នាណាដូចអារ៉ូដុល្លារដូចគ្នាដូចអារ៉ូដុល្លារដូចគ្នាឥឡូវយើងមើល4ម៉ោងមកយើងមើល4ម៉ោងអញ្ចឹងសណាយោវាមាន2ដូចគ្នាណាវាមាន2ដូចគ្នាដូចអារ៉ូដុល្លារមកអញ្ចឹងវាអាចប្រេកហើយវាអាចបន្តចុះមកទៀតណាប្រេកហើយបន្តចុះមកទៀតបើសិនជាប្រេកបន្តចុះមកទៀតក៏អត់ជាបញ្ហាដែរសម្រាប់អ្នកណែគាត់រលក់ណាមានន័យថាបើសិនជា break strong ចាំទៅវា pull back មកណាហើយ key zone ថ្មីយើងអាច sell បានស្របតាមលំហូរធំណាស្របតាមលំហូរធំប៉ុន្តែមិនមែន sell តម្លៃបច្ចុប្បន្នណាមួយទៀតក៏វាអាចទៅលើមក swing ទៀតដែរណាហើយបានវាចុះទៀតណាបានវាចុះទៀតអញ្ចឹងការមើល trend គឺយើងត្រូវមើលអញ្ចឹងណាគឺត្រូវមើលអញ្ចឹងយើងត្រូវយក time frame 2បូកបញ្ចូលគ្នា time frame ធំនិង time frame តូចណា time frame ធំគឺយើងមើលគោលដៅទីផ្សារតើទៅណា time frame តូចថាមើលឲ្យដឹងថាគោលដៅផលវានឹងពេលណាបានវាទៅណាពេលណាបានវាទៅណាអូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងអរគុណ